អ្នកប្រសិននៅទីនេះសុំទោសផងឲ្យអ្នកនាងរងចាំយូរចាំមួយផ្លែមិនអីទេគ្រាន់តែអ្នកប្រុសមានកិច្ចការរវល់ហើយមួយរយៈនេះមិនឃើញមករកខ្ញុំខ្ញុំស្មានថានៅស្មានថាអ្នកប្រុសបំភ្លេចខ្ញុំទៅហើយមិនដឹងអាចទៅដឹងថាខ្ញុំនឹកនាងខ្លាំងប៉ុណ្ណាទេអ្នកប្រុសនឹកខ្ញុំខ្ញុំសប្បាយចិត្តណាស់មករយៈនេះរវល់អីទេគ្រាន់តែកិច្ចការមួយចំនួនតែប៉ុណ្ណោះខ្លាចនិយាយចេញមកប៉ះពាល់ដល់ទិជារបស់អ្នកនាងមិនដឹងអាចទេអ្នកប្រុសជាបរិយដើមទ្រូងក្រាំហាន់មនុស្សប្រុសព្យាយាមធ្វើកិច្ចការជារឿងសំហាត់ផងខ្ញុំអាចយល់បានការពិតខ្ញុំមិនអាចຕົកឋានជាកូនប្រុសដើមទ្រូង5ហាត់ទេអ្នកប្រុសតែងតែមើងងាយខ្លួនឯងខ្ញុំមិនមែនមើងងាយខ្លួនឯងទេជីងឈូអ្នកនាងមិនស្អប់ខ្ពើមខ្ញុំទេបើសិនជាខ្ញុំគឺជាតែកន្លែងមួយជាមួយខ្ញុំទៅទៅកន្លែងណាមកតាខ្ញុំមកអេដើមឈើនេះមានឈ្មោះថាដើមឈើនិស័យស្នេហ៍មានមនុស្សប្រុសជាច្រើនអ្នកមកទីនេះជាប់ឈ្មោះពួកគេសរសេរនៅលើកណាត់ក្រហមសំពោស្លាញ់គ្នា100ឆ្នាំមានចិត្តនិងចិត្តនិស័យស្នេហ៍បានជួបគ្នាមិនចឹងអ្នកនាងជីងឈូជឿពាក្យទាំងអស់នេះទេមនុស្សប្រុសស្រីទាំងនេះគ្រាន់តែចង់ស្វែងរកមនុស្សម្នាក់ជីងឈូគាត់ថាមនុស្សជាទីស្រឡាញ់របស់ខ្ញុំឈរនៅខាងមុខខ្ញុំហើយ他们说有情人终成眷属，前世缘终有归处。林间那同心鸟，比翼双飞，技术为朝花。แต่ปรองนั่งมีกะไรตรงไหนฉันเตี้ยมาตาเสเซตีบันจังนั่นยังจังเสเซไอ้คลาดาวจะสะสกายស្លាប់រស់មិនបែកគ្នាអ្នកប្រុសតែអ្នកប្រុសមិនយល់ព្រមទេមែនទេអត់ទេសិនថៅមានកិត្តិយសណាស双喜眉梢，夜色悄，佳人俏，红妆带冠绕两小。银河静，结发轻，执手相看一出戏。念从前，望今后，深情字幕幕朝朝。មានស្រីស្អាតមើលមិនហ៊ានបំភ្លេចមិនបានជប់មួយថ្ងៃនឹកចង់ឈួតអ្នកនាងជីងឈូអ្នកនាងធ្វើឲ្យខ្ញុំនឹកនឹងនាងខ្លាំងមែនតើរីតិយិនក្រាញ់រីតិយិនឡើងសវនាការក្រាញ់ទៅជប់អ្នកនាងមែនទេសេថាឃើញផ្ទាល់ភ្នែកឈាមសុអ៊ី
មិនអាយរលីងនឹងឈាមរបស់ខ្ញុំតើត្រូវទីត្រូវទុំមកគុំមើលឃើញដល់ផ្ទាល់ភ្នែករីតិយាតនឹងអ្នកម្នាងមិនជាប់សាច់ឈាមនឹងគ្នាទេប៉ុន្តែឈាមរបស់គេជាមួយនឹងឈាមព្រះបិតារលីងចូលគ្នាតាហេតុអីទេតាហេតុអីទេតាហេតុអីសៀវថៅមិនហ៊ាននិយាយទេតើឯងក៏ទេដឹងដែរតាមែនទេតាមនុស្សដែរមិនមែនជាញាតិវងតាមពិតគឺខ្ញុំឯងគឺខ្ញុំមែនទេមិនអាចទេត្រង់ធ្វើជារិទ្ធិយិទ្ធឆ្នាំឆ្នាំហើយរឿងអីមិនមែនជាសាច់សាលោហិតរិទ្ធិវងមិនអាចទេប្រកាសជាមិនអាចទេខ្ញុំជាមនុស្សស្រីបានឡំខ្លួនជារិទ្ធិជាតិមានទោសប្រហារជីវិតបើមិនមែនជាញាតិវងស្ដេចខ្ញុំខ្លាចតែគ្មានកន្លែងកប់សាកសពហើយមែនទេរិទ្ធិយិទ្ធកុំគិតអ្វីប្រេះប្រាសណាសាកគិតមើលព្រះមហេសីមានតែរិទ្ធិយិទ្ធមួយអង្គត់ដូច្នេះហើយមិនអាចព្រះមេដាព្រះមេដាត្រូវហើយខ្ញុំទៅរកព្រះមេដារិទ្ធិយិទ្ធរិទ្ធិយិទ្ធនៅក្នុងសវនាការព្រឹកនេះឯងធ្វើបានល្អខ្លាំងណាស់មេដាដឹងតែថ្ងៃនេះខ្ញុំដើម្បីពាក្យមួយនេះលះបង់អ្វីខ្លះទេអូហូមិនមែនជារិទ្ធិយិទ្ធស្អប់ឯងហើយមេដាធ្លាប់និយាយហើយគ្មានអ្នកណាមិនចង់បានរិទ្ធិបល្ល័ង្កទេដោយការគិតមែនពួកឯងកើតមកដើមឡើយជាសត្រូវមេដាបងមេដានៅតែនិយាយពាក្យទាំងនេះទេកុំបន្ទោសកូនប្រុសដែលស្គាល់មេដាទៀតខ្ញុំធ្លាប់សន្យានឹងគេក្រោយពេលដែលខ្ញុំឡើងសោយនេះខ្ញុំនឹងផ្ដល់ជីវិតថ្មីមួយទៀតឲ្យគេចាប់ដើមថ្មីជីវិតថ្មីនិយាយបែបហ្នឹងគេពិតជាមិនចង់ធ្វើជារិទ្ធិយាទេខ្ញុំធ្លាប់និយាយប្រាប់មេដាយូរហើយប៉ុន្តែមេដាមិនជឿបើបែបហ្នឹងជារឿងងាយស្រួលហើយគ្រាន់តែថ្ងៃក្រោយឯងមានផែនការអ្វីក៏គួរតែប្រាប់មេដាបន្តិចដែរពេលនេះខ្ញុំប្រាប់មេដាតាមត្រង់ខ្ញុំចង់ឲ្យយាឈិងកើបន្លំស្លាប់រត់ចេញទៅធ្វើបែបហ្នឹងរិទ្ធិយាស្លាប់តាសៀនទាំង4គឺមានតែខ្ញុំម្នាក់ជារិទ្ធិយាខ្ញុំអាចមានឱកាសក្រានឡើងសោយរៀងពេលនោះធ្វើអ្វីក៏បានបើបានជោគជ័យគឺជាវិធីមួយដែលងាយស្រួលបំផុតប៉ុន្តែបញ្ហាសំខាន់គឺគេយល់ព្រមរួមដៃទេឯងមានសង្ឃឹមប៉ុណ្ណាធ្វើឲ្យគេយល់ព្រមឲ្យតែគេព្រមនិយាយជាមួយនឹងខ្ញុំខ្ញុំជឿថាគេនឹងយល់ព្រមទៅបង្គំជាឈិងកាថ្វាយបង្គំព្រះមហាក្សត្រយានីបៃធូពិតជាមានភាពស្តៀងគ្នាមែនមិនស្មានថាយ៉ាងកងស៊ូមួយជីវិតនេះចាញ់នៅក្នុងដៃគេសោះប្តីត្រូវគេតាក់ទាញទៅបាត់មិនចង់ឲ្យកូនប្រុសត្រូវកូនប្រុសគេបំផ្លាញអនាគតដែរខ្ញុំមិនសូវយល់ពីសម្ដីព្រះមហាក្សត្រយានីខ្ញុំនៅមានកិច្ចការបន្ទាន់សូមរីសិនហើយជប់សិនខ្ញុំឮថាមិនចង់ធ្វើរិទ្ធិយាតចង់ធ្វើជាប្រជាជនសាមញ្ញអ្វីនោះគឺគេប្រាប់ព្រះមហាក្សត្រយានីឯងយើងដឹងមិនត្រឹមតែរឿងនេះទេរិទ្ធិយាតជាមនុស្សបែបណាយើងមើលធ្លុះគ្រប់យ៉ាង
គេណែនិយាយអ្វីទៀតទេមនុស្សល្អមិននិយាយដើមគេដំណាញរិទ្ធិយិទ្ធនេះម្ដាយកូនពួកខ្ញុំត្រូវតែដណ្ដើមខ្ញុំគិតថារិទ្ធិយិទ្ធឈប់តាមរយរញ៉ៃនឹងគេទៀតខ្ញុំមិនខ្លាចមានចំនួននឹងរិទ្ធិយិទ្ធទេកំភ្លេចឲ្យសោះក្នុងដៃខ្ញុំនៅមានសិទ្ធិកងតបពេធូទៀតរិទ្ធិយិទ្ធមិនប្រយ័ត្ននឹងខ្លាចជាការបង្ហូរឈាមរវាងនគរទាំងពីរមានឈ្នះនឹងមានចាញ់ខ្ញុំមិនដឹងថាខ្ញុំនៅមានសមត្ថភាពមួយនេះសោះអាចឲ្យព្រះមហាក្សត្រយានីប្រឹងប្រយ័ត្នបែបនេះមិនចាំបាច់និយាយច្រើនទេទោះជារាជតិយាតមានល្បិចកលល្បីក៏ដោយធ្វើឲ្យឈិងអ៊ីជឿជាក់ឲ្យតែខ្ញុំនៅរស់មួយថ្ងៃគឺមិនអាចឲ្យមនុស្សដូចជារាជតិយាតមានជីវិតរស់ទេមនុស្សគ្រប់គ្នាសត្វហាមខ្ញុំធ្វើបែបនឹងទាំងអស់ប៉ុន្តែគ្មានអ្នកណាធ្លាប់សួរខ្ញុំត្រូវការអ្វីនោះទេអេអ្នកម្នាងអ្នកម្នាងអោទេពេលនេះគួរតែហៅថាព្រះអង្គម្ចាស់ឈិញអ៊ីព្រះអង្គម្ចាស់លាក់បាំងរិទ្ធិយាតរបស់ទូបង្គំជាឈិញកើនហើយណាខ្ញុំមានការរត់នាងរិទ្ធិយាតមានការរវល់គ្មានពេលទំនេរទេនេះជារឿងសំខាន់អាចធ្វើឲ្យខកខានអនាគតឈិញកើប្រហារជីវិត10ដងក៏មិនគ្រប់តារិទ្ធិយិតមានរឿងអីកាត់ឡើងទៅបើមិនមែនត្រូវឆ្លាញ់គ្រួសារនាងទេក្បាលឯងនឹងធ្លាក់ដល់ដីទៅហើយព្រះអង្គម្ចាស់មានបន្ទូលថាម៉េចឆ្លាញ់គ្រួសាររបស់នាងក៏មានន័យថាក្នុងចិត្តរបស់ព្រះអង្គម្ចាស់នឹងមានរិទ្ធិយិតរបស់ទុំគុំដែររិទ្ធិយិតទៅរកព្រះមហេសីហើយប្រហែលជាទៅសួរពីរឿងប្រវត្តិរបស់ទ្រង់ហេណែឈិងកើនឹងភ័យបែបហ្នឹងអាចនឹងធ្វើអ្នកដតីសង្ស័យឈិងអ៊ីនលោកក៏ដឹងដែរមែនទេដឹងថានាងមិនមែនជាឈាមជ័ររាជវង្សទីខ្ញុំមិនមែនឈាមជ័ររាជវង្សតែខ្ញុំជាអ្នកណាទេមិនអាចទេមិនក៏លោកដឹងលោកលោកលោកក៏ហក់ខ្ញុំឈិងកើកំភៃស្ងប់អារម្មណ៍ស្ដាប់ខ្ញុំនិយាយនឹងពិតជាមិនមែនឈឹមជាប់រីកជាវងទេឪពុកម្ដាយបង្កើតនាងក៏មិនមែនព្រះអង្គនឹងព្រះមហាសេចក្ដីដែរនាងគឺត្រូវលឹងវងឈិងដើម្បីសងសឹកព្រះអង្គជាទរុពោមកពីខាងក្រៅដើម្បីធ្វើឲ្យព្រះអង្គគ្មានអ្នកស្នងរីចាស់ហេតុអីគាត់សងសឹកនឹងព្រះអង្គរឿងនេះនឹងមិនចាំបាច់ដឹងទេនឹងចាំបាច់ដឹងតែប្រមាណរឿងនេះទៅខ្ញុំនឹងព្យាយាមការពារនេះនឹងមិនស្លាប់ទេដូច្នេះនឹងមិនចាំបាច់ខ្លាចឡើយកុំឲ្យអ្នកដទៃមានការសង្ស័យតើធ្វើបានទេពេលនេះលើវងឈិញបានចេញព្រិចវាំងត្រោកយ៉ាងខុងស៊ូហើយពេលយ៉ាងខុងស៊ូដឹងអត្តសញ្ញាណពិតរបស់នេះនឹងនឹងពិបាកខ្ញុំត្រូវតែទៅរៀបរៀងរឿងនេះព្រះមាតាហេតុអីផ្សំកំណត់នឹងយ៉ាងកងស៊ូប្តីប្រដាស់ពេកហើយនៅមានរឿងមួយទៀតនឹងត្រូវស្ដាប់ឈិងអ៊ីគឺមកវិញសងសឹកឲ្យបិតាគេសំដីគេសំបីតែមួយម៉ាត់ក៏មិនត្រូវជឿដែរព្រះមេដាមិនអាចជឿបានព្រះបិតាក៏មិនអាចជឿបានដែរ
ខ្ញុំចឹងសួរអីក៏មិនអាចជឿជាក់បានដែរតែខ្ញុំអាចជឿអ្នកណាបានទេនឹងជឿខ្ញុំពេលនេះមានភាពចលាចលដាច់ខាតកំទៅណាម្នាក់ឯងខ្ញុំលាសិនហើយមិនអត់ទេចាស់ឈិងអ៊ីក្នុងរីកប្រាំអាចប្រាប់ជឿគុណទីអាចកពតច្រើនពេកសៀងឈិងអ៊ីនហោទៀតណាខ្ញុំមានកិច្ចការសំខាន់ត្រូវធ្វើតាក់ទងជាមួយឈិងកើចាំរួចកិច្ចការចាំមកជួយយកឈ្នះចាញ់ឯងជាមនុស្សជ្រឿតកាសជាលើពេលពួកខ្ញុំឆ្លោះគ្នាជ្រឿតជ្រែកសៀងឈិងអ៊ីនឯងចង់ស្លាប់ហើយខ្ញុំមិនតង់គិតមិនជាពីឯងផងបើមិនមែនតែសារតែឯងសំគំនិតជាមួយមានតែឯងតែនេះខុសចិត្តទីសំដីរបស់អាយផ្អែមណាតាខ្ញុំជាបីតាជាឧបករណ៍ដើម្បីសងសឹកឯងប្តីប្តាពេកហើយរីតិយិតកាប់ប្តីទីវិទាប្រងបញ្ជាមនុស្សតាប្រុសរីតិយិតណាឥឡូវឆាប់ទៅវិញជាមួយទូបង្គំទៅប្រមចាស់មេតបសៀងក្នុងវាំងហាមប្រាវិជាគុណលោកតាពីបញ្ឈប់ទៅបើមិនចឹងទូបង្គំក៏លែងគួសមទៀតដែររឿងថ្ងៃនេះមិនងាយដូចស្រាយចប់ទេអញចេញឆ្ងាយពីនេះបន្តិចទៅខ្ញុំធ្លាប់ផ្ដល់ឱកាសឲ្យប្រងម្ចាស់ហើយក៏ធ្លាប់សម្រេចម្ដងអ្នកទាំងពីរដែរប៉ុន្តែប្រងម្ចាស់ធ្វើនាងខូចចិត្តខ្ញុំធំនិយាយហើយបើប្រងម្ចាស់ធ្វើនាងខូចចិត្តទោះទៅដល់ឋានរុក៏ខ្ញុំមិនលើកលែងឲ្យដែរឯងស្មានតែខ្លួនឯងជាណាស់រឿងខ្ញុំជាមួយនាងមិនចាំបាច់ឯងខ្វល់ទេឯងកូនទៅវល់ត្រឡប់មកនៅក្បែរខ្ញុំឯងហ៊ានធ្វើបែបនឹងទៀតខ្ញុំជួបឯងម្ដងទៀតដើម្បីឯងពីមុនព្រោះតានាងខ្ញុំជាផ្លូវពេលនេះក៏ព្រោះតានាងដែរខ្ញុំមិនជាផ្លូវដាច់ខាតនាងស្រឡាញ់ខ្ញុំគង់ទៅវល់មកវិញចាំតែមើលទៅលោកមិនតបសៀងទៅបង្គំមក
យឺតសំប្របដារាជទានតោះឈីងកើឆ្នាំនេះអាយុប្រមាណហើយ21ឆ្នាំយើងនឹងចាំថាកាលនោះពេលដែលបានជួបអញជាលើកដំបូងអញគឺជាទីរក់ដ៏តូចមួយសម្លឹងព្រះភ័ក្ត្ររបស់យើងហើយសើចពេលនេះអញធំប៉ុណ្ណឹងទៅហើយហើយប្រហែលជាឈិញអ៊ីនគេបានប្រាប់អញអស់ហើយព្រះមហេសីត្រូវប្រាប់យ៉ាងកងស៊ូបកអក្រក់សមាជិករបស់ឯងតើឯងមិនមានអ្វីចង់សួរយើងទេបាទបាទបាទនឹងព្រះអង្គដឹងគ្រប់យ៉ាងសូមប្រាប់ឈិងកើមកទល់បង្គំតើជាកូនរបស់អ្នកណាឈិងកើគឺជាកូនរបស់អ្នកណាហេតុអីកាលនោះព្រះមហាសេដ្ឋីទៅរកប្រពន្ធសៀងជីឡាំងហេតុអីពីតូចមកសៀងជីឡាំងធ្វើជាគ្រូរបស់ឯងហេតុអីឯងនៅជាមួយសៀងជីឡាំងមានរឿងឈ្លោះប្រកែកគ្នារហូតដល់ស្លាប់រួចចុងក្រោយហេតុអ្វីបានជាសៀងជីឡាំងសុខចិត្តស្លាប់ជំនួសឯងទំនាក់ទំនងទាំងនេះឯងមិននឹកឃើញអ្វីបន្តិចសោះទេសៀងជីឡាំងខ្ញុំគឺជាកូនរបស់សៀងជីឡាំងឯងសៀងជីឡាំងគឺជាពុករបស់ខ្ញុំឈិងកើគ្រុំមួយថ្ងៃមួយជីវិតជឿពុកមុនពេលខ្ញុំទៅឯងអាចហៅខ្ញុំថាពុកមួយម៉ាត់បានទីឈិងកើរីតិយថាកូនស្រីរបស់គ្រួសារមួយហៅឲ្យពុកខ្លួនឯងបែបនឹងទៅជាកូនរបស់សៀងជីឡាំងខ្ញុំជាកូនរបស់គាត់ព្រះអង្គជ្រាបថាដឹងរឿងនេះហេតុអីក៏នឹកទុកឈិងកើនៅក្បាលប្រកាយទៀតធ្វើជារាជទេជាតិច្រើនឆ្នាំយ៉ាងណឹងហេតុអីបានជាព្រះអង្គមានបំណងបែបនេះយើងទុកជីវិតឯងព្រះមហេសីព្រះមហេសីមិនអាចមានការសង្ស័យគេគិតថាផែនការរបស់គេបានជោគជ័យបានមិនចឹងហ៊ានតែទុកឈិញអ៊ីនៅក្នុងរាជវាំងច្បាស់ជាត្រូវគេសម្លាប់ជាមិនខានឡើយសៀងឈិញអ៊ីនបានជាព្រះរាជបុត្រពិតប្រកបដែរចាំតាខ្ញុំជាអ្វី21ឆ្នាំមកនេះព្រះមាតាទុកខ្ញុំគឺជាឧបករណ៍សម្រាប់សង្សឹកព្រះបិតាបាយជាទុកខ្ញុំជារនាំងការពារឈិងអ៊ីនជីវិតខ្ញុំគឺជារឿងកំ្លែងបែបនេះបដាស់មែននាងជីទីបំផុតបងស្រីមកវិញហើយធ្វើឲ្យប្អូនស្រីចាំយូរណាស់គឺនាងជាលីងវ៉ាន់ឈិញនាងមកធ្វើអី
នាងបងស្រីនៅបន្ទប់ប្អូនស្រីដណ្ដើមស្វាមីបងស្រីទៀតទេប៉ុន្តែស្វាមីខ្ញុំត្រូវម្ចាស់បងសម្លាប់នៅខាងក្រៅដោយប្រពន្ធពួកខ្ញុំត្រូវបែកគ្នាតែខ្ញុំគួរទៅបន្ទោសអ្នកណាណាយចុះពួកយើងសុទ្ធតែជាមនុស្សគួរអាណិតប៉ុន្តែរឿងគ្រប់យ៉ាងសុទ្ធតែយាកស៊ីនទ័រសាងឡើងខ្ញុំចាំបាច់ខឹងនាងធ្វើអីបងស្រីនិយាយមិនខុសទេស្ថានភាពពួកយើងសុទ្ធតែយាកស៊ីនទ័របង្កឡើងប្អូនស្រីធ្វើរឿងទាំងអស់នេះក៏ដើម្បីសងសឹកគំនុំឈាមនេះដែរខ្ញុំគិតថាបងស្រីក៏គិតបែបនឹងដែរដូច្នេះថ្ងៃនេះបានហ៊ានផ្សងគ្រោះថ្នាក់មកដល់ទីនេះមើលទៅប្អូនស្រីមានផែនការរួចទៅហើយពេលនេះព្រះអង្គម្ចាស់ឈិនអ៊ីបានជាអ្នកស្នងរាជបល្ល័ង្កពិតប្រាកដក៏ជាសាច់ឈាមហងអានតែមួយគត់នៅលើលោកនេះដែរប្អូនស្រីប្រកាសជាជួយជាកម្លាំងឲ្យបងស្រីជួយគេឡើងសោយរាជអាយាកស៊ីតើទទួលបានប្រកាន់នាងមិនជួយកូនប្រុសរបស់នាងយាកឈិនកើបែរជាជួយកូនប្រុសខ្ញុំឡើងសោយរាជទេយាកឈិនកើបងស្រីដឹងពីអត្តសញ្ញាណពិតប្រាកដរបស់គេដែរទេព្រះអង្គមានបន្ទូលប្រាប់ឈិនកើពីរឿងអស់ទាំងនេះតើមានបំណងអ្វីឯងកាន់តំណែងជារាជធានីរយៈពេល20ឆ្នាំពេលនេះយ៉ាងកុងស៊ូម្នាក់នោះបាននាំអ្នកស្នងរាជពិតប្រកបមកដល់ហើយមានរបស់ខ្លះតើឯងគួរតែប្រគល់មកវិញទេតំណែងរាជធានីតាមឡៃជាជីវៈចំជើងខ្ញុំគ្មានវាខ្ញុំមិនដឹងថាសប្បាយចិត្តប៉ុណ្ណាទេប៉ុន្តែពេលការពិតផ្សព្វផ្សាយចេញទៅក្រុមមេឃនឹងដឹងថាខ្ញុំគឺគ្មានផ្លូវរស់ទៀតនោះទេរឿងនេះអាចកុំបារម្ភអីដើម្បីអរគុណឯងហើយនឹងសៀងឈិងអ៊ីនអ្វីដែលឯងបានធ្វើច្រើនឆ្នាំមកនេះយើងនឹងផ្ដល់កិត្តិយសឲ្យឯងជាមិនខានកិត្តិយសឯងពួកយើងជាអពកូន21ឆ្នាំព្រះអង្គបែរជាសំបីតែស័កសពទាំងមូលក៏មិនយល់ព្រមទុកឲ្យខ្ញុំម្ចាស់ដែរយើងនឹងប្រាប់មនុស្សនៅក្នុងលោកពីមុខមាត់ពិតរបស់ព្រះមហេសីបន្ទាប់មកដាក់ទោសរួមជាមួយនឹងអី21ឆ្នាំមកនេះខ្ញុំរស់នៅក្នុងភាពភ័យខ្លាចនិងប្រុងប្រយ័ត្នបាត់បង់សិទ្ធិគ្រប់យ៉ាងរបស់មនុស្សស្រីបាត់បង់ស្នេហាពិតរហូតដល់សំបីតែភាពក្លាហានស្រឡាញ់មនុស្សម្នាក់ក៏មិនមាននោះដែរប៉ុន្តែពេលនេះមនុស្សជាទីស្រឡាញ់របស់ខ្ញុំម្ចាស់ប្រែក្លាយទៅជាសត្រូវធំបំផុតសត្រូវដែលខ្ញុំស្អប់អស់មួយជីវិតបែរជាអពបង្ការរបស់ខ្ញុំព្រះអង្គគិតថារឿងទាំងអស់នេះតើខ្ញុំអាចរស់នៅបានទៀតដែរទេសេណាក្រាបទូលអេ! នាំគ្នាចេញទៅ
ត្រាក់ទូលមានខ្ញុំនៅកុំខ្លាចព្រះអង្គមិនអាចសម្លាប់ឈិញកើបបានទេហេតុអីសម្លាប់មិនបានដោយសារតែឯងចូលចិត្តនាងឈិញអ៊ីនឯងជាមនុស្សដែលត្រូវធ្វើជាព្រះមហាក្សត្រហើយមិនអាចមានស្នេហានៅក្នុងពេលនេះទេបើមិនចឹងនេះគឺជាចំណុចគ្រោះថ្នាក់របស់ឯងអស់មួយជីវិតមនុស្សស្រីមិនខ្វះទេមនុស្សស្រីមិនសំខាន់ទេចុះបើជាបុតវិញនោះថាម៉េចនាងមានកូនជាមួយនឹងឯងមែនហើយខ្ញុំនឹងឈិញកើស្គាល់គ្នាតាំងពីតូចព្រះបិតាដឹងយូរហើយរាជវង្សមានសាច់ញាតិតិចណាស់បុតមិនដាច់ចិនពីកូនម្នាក់នេះទេជីបចរនាងយ៉ាងម៉េចទៅហើយជីបចររបស់នាងក្រាបទូលព្រះអង្គមនុស្សស្រីម្នាក់នេះមានគំមួយខែហើយគ្រាន់តែមួយរយៈនេះរងសម្ពាធផ្លូវចិត្តមួយចំនួនធ្វើឲ្យអារម្មណ៍មិននឹងណូនាំឲ្យចង្វាក់បេះដូងដើរលឿនប្រហែលជាអាចមានគ្រោះថ្នាក់រលូតកូនថៃរសាបើក្មេងម្នាក់នេះនៅរស់ក្បាលពួកលោកក៏អាចការពារបានបានហើយនាំគ្នាទៅវិញចុះរៀបចំធ្វើរដ្ឋសារគួរក្រាបទូលឈិញអ៊ីរៀបអបិស័យជាមួយឈិញកើបានមួយឆ្នាំហើយអាចមានមនុស្សសេចក្តីតំណាងនឹងគ្នាតាពូអីនៅជាមួយគ្នាតាំងពីកាលណាមួយរយៈមុនខ្ញុំនឹងឈិញកើដើរលេងផឹកស្រារាល់ថ្ងៃយកឈិញអ៊ីនៅវាយបំបាក់ជើងខ្ញុំទៀតព្រះបិតាគិតថាពួកខ្ញុំទៅកន្លែងនោះតើទៅធ្វើអីឈិញកើបាននាងនៅជាមួយនឹងកូនប្រុសយើងទៅហើយជាធម្មតានាងត្រូវមើលថែគេផងលើជើងរបស់គេមានស្នាមរបួសមួយពេលមេឃភ្លៀងតែងតែឈឺនាងធ្វើយ៉ាងណាត្រូវមើលថែគេឲ្យបានល្អខូចចង្កេះស្នាមរបួសរបួសនោះក្រែងនឹងចង្កេះមែនទេឈិញកើតាឈិញអ៊ីដឹងថានាងជាមនុស្សស្រីទេមិនដឹងទេឈិញកើនិងជាឈិញអ៊ីមិនធ្លាប់ប៉ះពាល់រាងកាយគ្នាទេបើមានគាត់ទៅហើយឯងក៏ត្រូវមើលថែឈិញកើឲ្យបានល្អដែរគ្រាន់តែបើឈិញកើនៅរស់យើងមិនអាចយកឋានៈប្រជាបុត្រប្រកាសប្រាប់មនុស្សនៅក្នុងលោករឿងនេះប្រហែលជាត្រូវប្រើល្បិចហើយខ្ញុំគិតថារឿងនេះមិនតន់ដល់ពេលប្រហែលជាយ៉ាងកងស៊ូបានដឹងពីអត្តសញ្ញាណឈិញកើហើយពួកយើងមិនអាចលាក់បាំងបានទេចាំពេលពួកគេផ្សព្វផ្សាយចេញទៅវាប្រហែលមិនឲ្យតដៃអញ្ចឹងក៏បានដែរបើសិនជាប្របិដាគ្មានការតិចទេខ្ញុំនាំឈិញកើទៅសម្រាប់សិនហើយ
ឈិនកើប្រហែលជាពេលនេះនាងខូចចិត្តខ្លាំងហើយប៉ុន្តែកុំខ្លាចមានខ្ញុំនៅខ្ញុំនៅក្បែរនាងជានិច្ចខ្ញុំដល់ពេលនេះបានយល់អ្វីហើយថាខូចចិត្តធ្វើឲ្យចិត្តស្លាប់ខ្ញុំគ្មានឪពុកម្ដាយគ្មានមនុស្សឆ្លាញ់និយាយឈិនកើមួយជីវិតនេះរស់នៅជាអត់ឆ្អន់ហើយនឹងមានខ្ញុំទៀតខ្ញុំនឹងនៅក្បែរនាងការពារនាងរហូតអូអាយមកគ្រឹះទៅជិលចាំប្រជាវាំងទៅកុំខ្លាចកុំខ្លាចព្រះអម្ចាស់ទូបង្គំមិនបានឃើញរិទ្ធិយិទ្ធចេញពីក្នុងវាំងទេខ្ញុំនឹងដំណើរខាងកើតរង់ចាំគេចិត្តពីយាមនៅតែមិនបានជួបគេតាំងគេមិនទាន់ចេញពីរាជវាំងទេនៅជារដ្ឋសេនាណានក្រាន់ទូប្រអមម្ចាស់គឺលោកមិតបសៀងជុះជុះជុះភ្លាមខូចចិត្តហេតុអីនៅលួចមើលគេទេកុំធ្វើខ្លួនឯងហត់ពេកសម្រាប់មើលផ្លិតសំទៅជិនឈូបែបបានជាអ្នកប្រុសធ្វើមកបែបនេះមានរឿងអីមែនទេតាមមើលតាសៀនប្រហែលជាប្រែប្រួលហើយប្រែប្រួលមួយរយៈនេះគេនិយាយគ្រប់គ្នានិយាយថារេទីយសាន់តេរឿងនេះមិនបាច់សួរទេធ្វើជាមិនដឹងមិនលឺទៅខ្ញុំគ្រាន់តែបារម្ភពីអ្នកប្រុសបានអ្នកប្រុសរវល់យ៉ាងណឹងមិនប្រកាសថាមកតាមណាត់ដែរខ្ញុំនៅទីនេះរង់ចាំអ្នកប្រុសតាប៉ិតក៏មិនមានអ្វីដែរខ្ញុំសន្តើអាចខកណាត់ជាមួយមនុស្សក្នុងលោកតែជាមួយនាងគឺមិនអាចខកទេយ៉ាងណាក៏ត្រូវតែមកទៅយើងណានាងដាក់ទីនៅខ្ញុំផងខ្ញុំគ្មានបាយហូប3ថ្ងៃហើយថាចេញដាក់ទីនៅខ្ញុំផងនាងចាំខ្ញុំឲ្យឯងសៀវថៅអីតើឯងគឺសៀវថៅមែនទេកាលនោះពួកយើងធ្វើការឲ្យដំណាក់ក្នុងឯងក្រែងឯងជាជំនួយការរិទ្ធិយាតបើកប្រាក់ខែរាល់ខែមែនទេលោកជាអាមាតមែនទេអេសៀវថៅឯងកុំភ្លេចពួកយើងកាលនោះខ្ញុំផ្ដល់ផលប្រយោជន៍ឲ្យឯងណាហេតុអីគេហៅអ្នកប្រុសថាសាថៃអី
គេម្នាក់នេះច្រឡំមនុស្សហើយខ្ញុំប្រាប់ឯងណាខ្ញុំមានឈ្មោះថាសិនថៅមិនមែនសៀវថៅដូចឯស្គាល់នោះទេបើសិនជានិយាយប្រាប់ផ្ដាស់ទៀតប្រាប់នេះប្រហែលជាយកមិនបានទេលោកម្ចាស់កុំខឹងអីខ្ញុំច្រឡំមនុស្សហើយខ្ញុំច្រឡំមនុស្សហើយសុំទោសសុំទោសខាងមើលសិនចាប់ទៅទៅនេះសត្វល្អតាមពិតយកច្រឡំទេឯងប្រហែលជាយល់ច្រឡំហើយទៅយើងប៉ងប៉ងខ្ញុំក្រោយពីឈិងអ៊ីនអ្នកណាក៏ខ្ញុំមិនរៀបការដែរខ្ញុំសុំវល់ពុកហើយជឿអើសៀងឈិងអ៊ីនធ្វើត្បិតថាជាកូនប្រុសក្នុងគ្រួសារបុព្វបុរសប៉ុន្តែមិនមែនជាបញ្ញត្តិវង្សានុវង្សមានឋានៈខុសគ្នានៅក្នុងលោកប្រុសល្អមិនមែនមានតែម្នាក់នេះទេក្រោមមេទាំងមូលមានមនុស្សប្រុសល្អច្រើនប៉ុន្តែឈិងអ៊ីនមានតែម្នាក់គត់ម្ចាស់បងចង់តែងតាំងឯងជាប្រនាងរៀបអភិសេកជាមួយនគរផ្សេងមង្គលការមិនមែនជារឿងឯងតែម្នាក់ឯងទេគឺតាក់ទងដល់វាសនាគ្រួសារហឺទាំងអស់គ្នាដល់ទីតាមប៉ាត់តាំងពីតើដល់ធំពុកនឹងព្រះអង្គថ្នាក់ថ្នមស្លាញ់ខ្ញុំគ្រាន់តែដើម្បីយកមង្គលការខ្ញុំធ្វើជាឧបករណ៍ចោះចាស់នៅនគរផ្សេងអីព្រះហ៊ុនពីមុនពួកយើងល្អចំពោះឯងពេកហើយឥឡូវនេះឯងថ្លំធំពួកប្រាប់ឯងចុះណាស៊ូអ៊ីពេលនេះប្រែប្រួលឋានៈខ្លាំងទៅជាប្រតិបត្តិនគរតាសៀនអំប្រោះឯងមានគំនិតឲ្យឯងរៀបអភិសេកជាមួយនឹងស៊ូអ៊ីអើខ្ញុំរៀបអភិសេកជាមួយស៊ូអ៊ីមែនទេកំទឹកខ្ញុំចាលកំទឹកខ្ញុំចាលកំទឹកខ្ញុំចាលខ្ញុំនៅទីនេះខ្ញុំនៅទីនេះហើយខ្ញុំនៅកន្លែងណានៅដំណាក់សៀងខ្ញុំមិនអាចនាំនាងទៅដំណាក់ខាងកើតបានទេដូច្នេះក៏នាំនាងមកទីនេះទីនេះជាមួយកាន់នៅពីក្មេងដូចគ្នាបែបបាត់បានតែក៏មិនមានប្រែប្រួលពេលនេះខ្ញុំនៅរៀនកំដរនេះពុកនៅផ្ទះបង្រៀនអសននេះតែងតែផ្លិចពេលវេលាពេលរាជវាំងក៏ចាក់សោដែរនឹងមានតែនៅគេងទីនេះពេលនោះនៅក្នុងជីវិតខ្ញុំមានភាពស្លុតត្រង់ជាពេលវេលារីករាយបំផុតប៉ុន្តែក៏លែងត្រឡប់មកវិញហើយយំបីហើយឆាប់គេងទៅលោកកាច់ឆាប់សម្រាប់ដាតៃកំណាកំដោះខ្ញុំរហូតអីឡោះឆាប់គេទៅអ្នកម្នាងអូប្រអងម្ចាស់ខ្យល់ត្រជាក់ណាស់ប្រអងម្ចាស់ប្រយ័ត្នឈឺយប់នេះនាងមិនមកវិញទេរឿងនេះសៀវថាំក៏មិនដឹងដែរក្រោយពេលដែលប្រអងម្ចាស់ចូលក្នុងវាំងមិនមានដំណឹងអីទុំមង្គមក៏មិនដឹងថាទៅសួរអ្នកណាទៀតមែនហើយមិនមានដំណឹងដើម្បីគេចពីខ្ញុំនាងសូមបីតផ្ទះក៏មិនមកវិញដែររឿងនេះប្រហែលជាមិនមែនទេថាមិនត្រូវរីតិយាតនៅក្នុងរាជវាំងជាមួយនឹងព្រះអង្គមានកិច្ចការអ្វីហើយក៏មិនដឹងនៅក្នុងរាជវាំងកាលឯងខ្ញុំអាចរកឃើញគឺទៅរកហើយអាចសួរបានគឺសួរហើយគ្រាន់តែដឹងថាក្រោយពេលដែលនាងជួបនឹងព្រះអង្គគឺបាត់ដំណឹងសូន្យឈឹងព្រះអង្គម្ចាស់
ទូបង្គំមានពាក្យខ្លះមិនដឹងថាគួរនិយាយឬអត់ទេប្រហែលជាលើកនេះប្រមជ្ឈាធ្វើឲ្យរាជាទូបង្គំខូចចិត្តណាស់មែនគឺខ្ញុំឈ្មោះអនឌីខុចអេតាមនាងអាចនៅជាមួយនឹងសៀងឈិញអ៊ីងដែរអឺរឿងនេះទូបង្គំសៀវថៅក៏បានខ្ញុំក៏មិនធ្វើឲ្យពិបាកដែរអាចទៅវិញមិនចុះក្រាបទូល是为是到底老天荒恰逢虚晃晃两一梦空欢喜一场前世今生爱过你爱君赴约请恩请恩请恩ខ្ញុំនៅទីនេះខ្ញុំនៅទីនេះហើយមែនលោកមែនគឺល្អហើយខ្ញុំក៏មិនខ្លាចគំនិតទេលោកនិយាយលេងជាមួយខ្ញុំមកបែបនឹងបានខ្ញុំអាចកេងលោកនឹងបាត់ផ្នែកសន្តិសុខឈិនកើថ្ងៃក្រោយយើងចេញពីរាជវាំងជាមួយគ្នាខ្ញុំនាំនាងទៅភ្នំឆាងបាយមើលព្រិលទៅធានឈីមួយទន្លេឲ្យនាងរស់នៅមានសុភមង្គលសាងមួយជីវិតក៏សាងមិនអត់ដែរខ្ញុំក្បត់សន្យានឹងលោកគេម្នាក់នោះក្បត់សន្យានឹងខ្ញុំនៃជាបាបកម្មរបស់ខ្ញុំឈិនកើក្មេងម្នាក់នេះជាកូនស៊ូអ៊ីមែនទេអញ្ចឹងនឹងចង់ទុកគេដែរទេបានមិនមែនប្រតិក្មេងម្នាក់នេះមកដល់ចៃដន្យខ្ញុំកំពុងចង់រស់នៅលើលោកនេះទៀតដែរ